Hello សួស្តីអ្នកអរគុណនេះគឺជាសកម្មភាពដែលក្រុមពួកខ្ញុំទៅប្រកួតនៅប្រទេសថៃតែឥឡូវហ្នឹងយើងមិនមែនវីដេអូប្រកួតទេណាតែគឺជាវីដេអូដែលយើងត្រូវហាត់សមមិនបែរដែលយើងប្រកួតហើយនេះយើងចាំឡានហើយក៏យើងចាប់ដើមជិះទៅកន្លែងប្រកួតរបស់ខ្ញុំហើយយើងក៏បានរត់ចាំឡានហើយវាជិះទៅកន្លែងប្រកួតជិះហ្នឹងប្រហែលជាក្នុងរយៈពេល20នាទីឯណាជាឆ្លងកាត់សាលា Open University តោះមកក៏យើងទៅដល់កន្លែងប្រកួតនឹងទៅដល់តែយើងទៅដល់យើងអត់ទាន់ប្រកួតទេយើងគ្រាន់តែទៅមើលកន្លែងនឹងទៅហាត់សមវិញព្រោះឲ្យយើងត្រូវតែហាត់សមមុនដែលយើងប្រកួតហើយមើលទៅកន្លែងគេនឹងរៀងធំដែរព្រោះឯងនេះគេធ្វើហ្នឹងនៅក្នុងស្ថានភាពមួយតែគេរៀបចំតែនឹងហើយយើងបានទៅដល់កន្លែងដែលយើងហាត់សមយើងមកទៅធំមែនតើដែលយើងអាចហាត់សមបានយ៉ាងងាយស្រួលតោះមកខ្ញុំក៏កុំបាយសាច់ដុំហើយតោះឲ្យក៏ចាប់តាមរត់ព្រោះអីរត់ឡងផុតព្រោះអីនៅមានធូរទៅស្ដាយហើយយើងនឹងតតបានស្រួលព្រោះយើងចាំទៅទេវាអាចជួយទៅស្ដាយជួយឲ្យនេះជាសកម្មភាពដែលខ្ញុំបានហាត់សមកាលកងម្នាក់ដែលឈ្មោះថាអបកីឡាឌីក៏ពីការហាត់យើងក៏រៀបចំទៅកន្លែងយើងគេវិញហើយវាបានថតរួមជុំគ្នាមកប៉ុស្ទុកធ្វើជាអនុស្សាវរីយ៍ដែលយើងបានមកប្រកួតជុំគ្នាហើយយើងចាំឡានដើម្បីជិះទៅកន្លែងយើងគេវិញហើយអត់មានអីទេវីដេអូហ្នឹងមានតែប៉ុណ្្នឹងតែបើចង់បានវីដេអូអីទៀតអាច like និង comment ខាងក្រោមមកជួយធ្វើវីដេអូឲ្យតទៀតអរគុណបាយបាយ